ដោទឹកវារាំងល្អចង់ប្រងចង់ស្អុយទៅពេលអញ្ចឹងដោទឹកកាហៅកូនយកទៅរយៈកាលតែ2ខែបានកាត់ធ្វើជីមេបាបានណាទំហំ27អិញទៅ9អិញប្រវែង